គួយអីអូន? អង្គុយចាំគេមកភ្លក់ហ្នឹងបង។ ហ៎? អង្គុយចាំគេមកភ្លក់។ អូដូចឯងហ្នឹងដាក់ចោលឆ្កែ MC ផងអូនណាធម្មតាទេអូនអើយបើសិនតែយើងជាមនុស្សប្រុសណាហើយយើងរឿងស្ទើរសម្រស់និយាយទៅពង្រឹងស្មារតីរបស់យើងរកចំណេះរកជំនាញប្រឹងប្រែងធ្វើការរកលុយបងឯងសល់លុយច្រើនណាអនាគតរឿងហំមិនប៉ះទេអ្នកចង់ខ្លួនឯងឥឡូវបងឯងចង់ភ្លក់អត់អេមែនបងក៏មើលគេបងទៅមានគេចង់ឲ្យភ្លុកនេះអូនភេទជ្ជៈកម្ពុជាញ៉ាំមកទៅមួយចង់ដឹងអូនជាតិថ្ងៃអត់ថ្ងៃទី24ណាអូន24ខែ10ហ្នឹងនៅគៀនស្វាយ ជាតិតែបងភ្លក់ជាតិ នេះថ្ងៃភេទជ្ជៈបើកម្លាំងកម្ពុជាប៉ះក្នុងស្រុក9ខ្មែរឥឡូវចេះខ្លួនឯងទៅទៅនោះមានបងប្អូនយើងចង់ភ្លក់ថ្ងៃទី24ខែ10ហ្នឹងនៅភូមិដីឥដ្ឋកោះផុស3ឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលកម្មវិធីប្រគំតន្ត្រីភេទជ្ជៈបើកម្លាំងកម្ពុជាយល់ទេអញ្ចឹងអត់ទៅនោះមួយបងទៅតែលោកមានបងប្អូនយើងក៏ចង់ភ្លក់ណាភ្លក់ពីសមត្ថភាពសម្ដែងឬមួយក៏ជាសំឡេងឬមួយក៏ភាពឥឡូវឥឡូវរបស់អូនឯងអញ្ចឹងទៅលើបងប្អូនក៏ចង់សើចសប្បាយអញ្ចឹងទៅអញ្ចឹងបងប្អូនកុំភ្លេចជួបគ្នាថ្ងៃទី24ខែ10នេះបាទនៅគៀនស្វាយបាទមើលកម្មវិធីប្រគំតន្ត្រីភេទជ្ជៈបើកម្លាំងកម្ពុជាបាទ OK អាទៅនោះលោកមានបងប្អូនក៏ចង់ភ្លក់ឯងបើសម្រាប់ខ្ញុំបងប្អូនគាត់ហូបថាចង់ត្រលាន់ហើយចង់អស់ជាតិអស់ជើងយ៉ាបងបង